ឯកឧត្តមបណ្ឌិតសភាចាររដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនិងឯកឧត្តមបណ្ឌិតអភិបាលខេត្តត្បូងឃ្មុំបើកការដ្ឋានសាងសង់ផ្លូវក្រាលកៅស៊ូប្រវែង 10 គីឡូម៉ែត្រតម្លៃជាង 1.3 លានដុល្លារនៅស្រុកមេមត់ TNM ទូរទស្សន៍ អនឡាញ ក្នុងកម្ពុជា ឯកឧត្តមបណ្ឌិតសភាចាអុករ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅព្រឹកថ្ងៃទី 2 ខែវិច្ឆិកាឆ្នាំ 2022 នេះបានអញ្ជើញជាអធិបតីភិបាលការដ្ឋានសាងសង់ផ្លូវក្រាលកៅស៊ូ 2 ជាន់ប្រភេទ DBST មួយខ្សែប្រវែង 10 គីឡូម៉ែត្រក្នុងក្របខណ្ឌគម្រោងពង្រឹងសមត្ថភាពលទ្ធភាពជនបទពិធីបើកការដ្ឋានសាងសង់ផ្លូវនេះរៀបចំនៅក្នុងបរិវេណវត្តនៃក្រូត សាមគ្គីរាមហើយវត្តទំនប់ជ្រៃភូមិជ្រៃឃុំត្រមូងស្រុកមេមត់ខេត្តត្បូងឃ្មុំក៏មានការចូលរួមពីលោកសាក់លេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំនិងឯកឧត្តមបណ្ឌិតជាមច័ន្ទសុផុនអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងបងប្អូនប្រជាពលរដ្ឋជាច្រើននាក់ឯកឧត្តមរដ្ឋមន្ត្រីបណ្ឌិតសភាចារបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមបន្តបោះឆ្នោតជូនគណៈបកប្រជា
ឿងថែមទៀតដោយគាំទ្រសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនិងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខជនបន្តវេននាពេលអនាគតដើម្បីកម្ពុជាបន្តរក្សាបាននូវសុខសន្តិភាពនិងការអភិវឌ្ឍឯកឧត្តមរដ្ឋមន្ត្រីអូក្រាបុនបានឲ្យដឹងទៀតថាផ្លូវដែលកំពុងបើកឲ្យដំណើរការសាងសង់នាពេលនេះមានទីតាំងតភ្ជាប់ពីផ្លូវជាតិលេខ7ត្រង់ចំណុចភូមិជាំទៀកឃុំត្រមុងទៅដល់ភូមិថ្មតតឹងឃុំជាំតាម៉ៅស្រុកមេមត់ខេត្តត្បូងឃ្មុំមានប្រវែងសរុប10គីឡូម៉ែត្រនិង278ម៉ែត្រដែលក្នុងនោះប្រវែង9គីឡូម៉ែត្រនិង953ម៉ែត្រជាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBST និងប្រវែង325ម៉ែត្រជាប្រភេទផ្លូវបេតុងផ្លូវនេះមានតតឹងប្រវែង6ម៉ែត្រនិងមានសំណង់លូប្រអប់ចំនួន2កន្លែងលូមូលកាត់តតឹងផ្លូវចំនួន7កន្លែងលូមូលកាត់ផ្លូវបំបែកចំនួន5កន្លែងលូអសអុយប្រវែង340ម៉ែត្រជាមួយនេះមានបំពាក់ស្លាកសញ្ញាសុវត្ថិភាពតាមបណ្ដោយខ្សែផ្លូវរួមមានស្លាកសញ្ញាចរាចរណ៍ចំនួន58កន្លែងគំនូសតាមអាក់ផ្លូវនិងមានគំនូសសម្រាប់ស្មើជើងឆ្លងកាត់ចំនួន2កន្លែងគម្រោងនេះអនុវត្តនៅក្នុងខេត្តគោលដៅចំនួន5គឺខេត្តកំពង់ឆ្នាំងខេត្តព្រៃវែងខេត្តត្បូងឃ្មុំខេត្តប៉ៃលិននិងខេត្តកោះកុងដែលគម្រោងនឹងស្ថាបនាផ្លូវសរុបប្រវែង235ម៉ែត្រក្នុងនោះផ្លូវចាក់កៅស៊ូប្រវែង185គីឡូម៉ែត្រនិងផ្លូវបេតុងប្រវែង50គីឡូម៉ែត្រសាងសង់ស្រះសហគមន៍ចំនួន150ស្រះនិងផ្ដល់ឱកាសការងាររយៈពេលខ្លីជូនប្រជាពលរដ្ឋនៅជនបទចំនួន5000គ្រួសារនិង15000គ្រួសារទៀតផងដែរនឹងទទួលបានទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ប្រកបដោយអនាម័យក្តៅស្រីទឹកមែនទេនេះណែទឹកត្រឡាច Freshy You make me feel so cool.Fresh, fresh, freshy, ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy winter melon, refreshingly cools.